ជំរាបសួរបងបងជាទីស្រឡាញ់ចាថ្ងៃនេះបងមានត្បូងធម្មជាតិចាទឹកស្អាតចរណៃស្អាតគ្រប់គ្រាន់សុទ្ធតែជាប្រភេទត្បូងមានតម្លៃចាគឺដាក់ចាជាចម្រុះពណ៌ជូនបងបងមានទទឹមកណ្ដៀងត្បូងបុតត្បូងបឹងកញ្ចាក់ត្បូងកណ្ដៀងឈូកឬក៏ត្បូងទទឹមឈូកទំហំ4គុណនឹង6រីដែលយើងរៀបធ្វើជាស្វារ៉េជាមួយនឹងក្រវិលរំយោល3ជួរចាសម្រាប់ត្បូងមួយប្រអប់នេះគឺមាន68ក្រាត7 ចំនួន122គ្រាប់ចាបងបងស្រឡាញ់ពេញចិត្តអាចអញ្ជើញយកទុកបានណាចាគឺយើងមានស្រាប់នៅក្នុងស្រុកហើយយើងរៀបបានតែមួយឈុតនេះទេចាអរគុណច្រើន។